សូមស្វាគមន៍ទស្សនិកជនប្រិមិត្តជាទីរាប់អានគណៈពេលនេះបងប្អូនអរំទស្សនិកជនប្រិមិត្តអស់គ្នាមកតាមដាននៅអត្តបទសារព័ត៌មាន1តាក់ទងជាមួយនាពេលថ្មីៗនេះផងដែរចៅលួចក្របីរបស់ប្រជាពលរដ្ឋចំនួន5ក្បាលពន្លះយកសាច់បំសល់ទុកទូរស័ព្ទ2គ្រឿងក្បែរនោះហើយក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរដោយក្នុងទូរស័ព្ទនោះមានរូបមន្ត្រីបរិស្ថានមិនដឹងថាមានរឿងអ្វីនោះទេបានជាមានរូបភាពរបស់មន្ត្រីបរិស្ថាននៅក្នុងទូរស័ព្ទនោះគណៈពេលដែលចៅនោះបានលួចក្របីរបស់ប្រជាពលរដ្ឋ5ក្បាលយកមកពន្លះយកសាច់នាពេលថ្មីថ្មីនេះផងដែរបងប្អូនអារម្មណ៍ទស្សនិកជនប្រិយមិត្តអស់គ្នាមកតាមដាននៅអត្តបទសារព័ត៌មានលម្អិតខាងក្រោមនេះជាមួយនឹងខ្ញុំបាទខេត្តពោធិ៍សាត់ប្រជាពលរដ្ឋនៅភូមិចាមថ្មីឃុំឈើតំស្រុកកកោខេត្តពោធិ៍សាត់បានបាត់ក្របីចំនួន5ក្បាលលុះពួកគាត់នាំគ្នាដើររកឃើញក្របីមួយក្បាលត្រូវបានចោលចងរៃនោះវាយសម្លាប់វះយកសាច់ផ្លោអស់ហើយនៅក្បែរខ្មោចក្របីនោះមានទូរស័ព្ទចំនួន2គ្រឿងដោយក្នុងទូរស័ព្ទនោះមានរូបភាពមន្ត្រីបរិស្ថានផងដែរករណីសត្វក្របីប្រជាពលរដ្ឋដែលបានចោលលួចយកទៅវាយសម្លាប់និងពន្លះយកសាច់និងបន្សល់ទុកទូរស័ព្ទ2គ្រឿងមានរូបភាពមន្ត្រីបរិស្ថាននេះបានកើតឡើងកាលពីរសៀលថ្ងៃទី3ខែធ្នូឆ្នាំ2020នៅក្នុងព្រៃក្បែរផ្លូវចូលបន្ទាយយោធាអភិវឌ្ឍនៃកងពលតូចអន្តរាគមលេខ14ត្រង់ចំណុចអូសូដាស្ថិតនៅក្នុងភូមិក្បាលទីហ៊ីនឃុំជើតំស្រុកកកោខេត្តពោធិ៍សាត់ជុំវិញនឹងករណីនេះដែរលោកវរៈសនីឯកអ៊ីមរុនអធិការនៃអធិការនគរបាលស្រុកកកោបានបញ្ជាក់ប្រាប់កាសែតថាជុំវិញករណីចោលលួចសត្វក្របីរបស់ប្រជាពលរដ្ឋយកមកពន្លះយកសាច់ដោយមានទូរស័ព្ទដៃមានរូបភាពជាប់ពាក់ព័ន្ធទៅនឹងមន្ត្រីបរិស្ថាននេះលោកបានចាត់ចែងកម្លាំងចុះពិនិត្យនិងស្រាវជ្រាវនៅនឹងកន្លែងកើតហេតុដោយឡែករូបថតមន្ត្រីបរិស្ថាននៅក្នុងទូរស័ព្ទនេះគេមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះទេទោះបីជាយ៉ាងណាយើងនឹងបន្តតាមដាននៅករណីនេះព្រមទាំងរងចាំការបកស្រាយពីគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់នៅក្នុងករណីនេះផងដែរទាក់ទងជាមួយនឹងអត្តបទសារព័ត៌មាននេះជានៅទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅអត្តបទសារព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅអត្តបទសារព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីៗជាបន្តទៅទៀតនៅពេលក្រោយ